បាទសូមអនុញ្ញាតនឹងគោរពចម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញបាទសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាអនុញ្ញាតលោកពូលីសគំរូនៅច្បាប់អំពើតែងតែឈរហាលភ្លៀងហាលខ្យល់ហាលក្តៅកំពុងតែមានជំងឺជាតម្ងន់ហើយក៏មានការខ្វះខាតថវិកាសម្រាប់ការព្យាបាលជំងឺថែមទៀតផង បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយឡាយបាទសាប់ក្រៃនឹងសែដើម្បីទទួលបានព័ត៌មានមកថ្មីៗជារៀងរាល់ថ្ងៃបាទជឿជាក់ថាបងប្អូនជាច្រើនដែលធ្វើដំណើរតាមដងផ្លូវខណ្ឌច្បារអំពើប្រកាសជាធ្លាប់បានឃើញលោកប៉ូលីសសម្រួលចរាចរណ៍ម្នាក់ដែលមានរាងស្ដើងបន្តិចតែងតែសម្រួលចរាចរណ៍ដល់ពុកម៉ែបងប្អូនមិនគិត ភ្លៀងធ្លាក់ឬក៏ហាលក្តៅយ៉ាងណានោះទេគឺលោកពូប៉ូលីសរូបនេះតែងតែបំពេញតួនាទីជាប៉ូលីសសម្រួលចរាចរណ៍ដល់ពុកម៉ែបងប្អូនមិនដែលត្អូញត្អែរអ្វីសោះឡើយចេះស្ដែងនៅថ្ងៃនេះស្រាប់តែមានករណី Facebook មួយដែលមានឈ្មោះថារ៉ានូបានបង្ហោះសារឲ្យដឹងទៀតថាពេលនេះលោកប៉ូលីសសម្រួលចរាចរណ៍ជូនបងប្អូនគាត់ឈឺជាតម្ងន់ ហើយក៏មានការខ្វះខាតថវិកាដើម្បីព្យាបាលថែមទៀតផងម្ចាស់ករណី Facebook នេះបានរៀបរាប់ថានាងខ្ញុំសូមអធិស្ឋានសូមរំខានមិត្តភក្តិបងប្អូនទាំងអស់ដែលរស់នៅខណ្ឌច្បារអំពើរបស់យើងថាច្បាស់ជាបានធ្លាប់ឃើញធ្លាប់ស្គាល់ព្រោះគាត់តែងតែឈរហាលភ្លៀងហាលខ្យល់ហាលក្តៅតែឥឡូវនេះគាត់ រូបគាត់មិនឃើញឈរនៅធ្វើចរាចរណ៍លើផ្លូវទៀតទេតែគាត់មានជំងឺជាតម្ងន់ហើយក៏មានការខ្វះខាតថវិកាសម្រាប់ធ្វើការព្យាបាលជំងឺសូមជួយគាត់ផងបើបងប្អូនមានសប្បុរសជនមានក្តីអាណិតចង់ជួយគាត់សូមទំនាក់ទំនងតាមលេខទូរស័ព្ទ 0778777 បាទសូមអរគុណ អាស្រ័យហេតុនេះប្រសិនបើមានបងប្អូនចង់ជួយដល់គាត់អាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើដើម្បីជួយដល់គាត់ក្នុងការដោះស្រាយបន្ទុកមួយនេះផងដែរបាទឥឡូវនេះលោកពូម្នាក់បាទដែលជាប៉ូលីសចរាចរណ៍នៅខណ្ឌច្បារអំពើបាទគាត់តែងតែជួយបាទសម្រួលចរាចរណ៍បាទមិនគិតពីបាទហាលភ្លៀងបាទហាលថ្ងៃឥឡូវនេះលោកពូបាទគាត់បានមានជំងឺជាតម្ងន់បាទ បើសិនសប្បុរសជនណាដែលចង់ជួយគាត់បាទសូមតេតងលេខទូរស័ព្ទដូចខ្ញុំបានរៀបរាប់ខាងលើផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា